សួស្តីអ្នកទាំងអស់គ្នាសូមតវីដេអូមុនវីដេអូមុនដែលជាវីដេអូធ្វើម៉ាស់អប់មុខអូវីដេអូមុនខ្ញុំបាននិយាយថារបស់ធម្មជាតិពិបាករកខ្ញុំមិនចង់បានន័យថាពិបាករកនោះពិបាកនិយាយថាយើងពិបាកក្នុងការផ្សំវាដូចរបស់ដែលយើងទិញយើងគ្រាន់តែទិញគេមកយើងប្រើបានស្រាប់តែយើងនេះពិបាកក្នុងការផ្សំមិនពិបាកក្នុងការរកទេខ្ញុំនិយាយខុសវីដេអូមុនតែនិយាយថាយើងតម្រាំតរបានអីចឹងហ្នឹងតាប៉ុន្តែរបស់ខ្លះវាងាយស្រួលមែនទែនដូចជាអង្គសម្រូបអង្គដំណើបអីវាតែងតែមាននៅក្នុងផ្ទះនីមួយៗហ្នឹងដូចជាទឹកដោះគោឆៅអីហ្នឹងពងមាន់ស្រែដំឡូងអីមាននៅក្នុងច្រើនស្រាប់ទៅនេះវីតាមីន A ហើយអានេះវិញប្រេងដូងអានេះទឹកខ្មុំអង្គសម្រូបម្សៅស្រូវសាលីអង្គដំណើបពីសតែរបស់ធម្មជាតិហើយខ្ញុំចង់បញ្ជាក់អ្នកទាំងអស់គ្នាថាដំឡូងពេលដែលយើងយកមកធ្វើយើងត្រូវយកវាតែចិតសំបកចេញលាងទឹកឲ្យស្អាតដាក់ត្រាំទឹកអំបិលរយៈពេល5នាទីខ្ញុំយកមកប្រើព្រោះការពីកុំឲ្យមានជាតិជ័រនៅក្នុងហ្នឹងអញ្ចឹងណាហើយទើបយើងយកមកដាំជាមួយអង្ករសម្រូបនិងអង្ករដំណើបនេះឲ្យវាឆ្អិនមិនមែនដាំទេគឺចំហុយនិយាយខុសទៀតឯងអឺចំហុយវារួចហើយសឹមយើងយកវាមកដាក់ចូលក្នុងម៉ាស៊ីនក្រឡុកក្រឡុកជាមួយដោះគោពងមាន់ពងមាន់នឹងអាស្រ័យលើយើងជឿចិត្តទេយើងចង់ដាក់តាពងសសិតក៏បានយើងដាក់ទាំងក្រហមទាំងសក៏បានទឹកខ្មុំយើងដាក់យើងធ្វើម្ដងយើងអាចបិទមុខបានច្រើនថ្ងៃយើងដាក់3ស្លាបព្រាឬក៏5ស្លាបព្រាអញ្ចឹងទៅហើយវីតាមីន E យើងដាក់10គ្រាប់ទៅ20គ្រាប់អីតាមចំណងចំណូលចិត្តរបស់យើងអញ្ចឹងណាអសំតោខ្ញុំនិយាយវារៀងតែដាក់ដល់ដប់បន្តិចណាបើមានចម្ងល់អីអាចឆាតមកតាមTikTok ក៏បានឬក៏ Facebook ខ្ញុំឈ្មោះម៉ាក់ភីណុតសាឡនក៏បានឬក៏ Facebook មួយទៀតឈ្មោះ Darling Felix មានចម្ងល់ចម្ងល់អីចង់សួរអីអាចឆាតមកបានព្រោះអីការនិយាយរបស់ខ្ញុំវាអត់សូវដូចថាវាអត់សូវរលូនរដេបដប់អញ្ចឹងអ្នកទាំងអស់គ្នាអាចយកវិធីនេះទៅធ្វើប្រើប្រាស់ផ្ទាល់ខ្លួនបានព្រោះវាមានប្រសិទ្ធភាពខ្លាំងអរគុណជំរាបលាទាំងអស់គ្នា